بسم الله الرحمن الرحيم السلام عليكم ورحمة الله وبركاته ការផ្សព្វផ្សាយអំពីអ៊ីស្លាមនៅម៉ាកាណាប៊ីបានផ្សព្វផ្សាយសាសនាអ៊ីស្លាមទៅចំពោះក្រុមគ្រួសារញាតិសន្តាននិងមិត្តភ័ក្តិដែលជិតស្និទ្ធរបស់គាត់មុនគេ ណាប៊ីបានអំពាវនាវឲ្យប្រជាជនរបស់គាត់គោរពទៅចំពោះអល់ឡោះតែមួយគត់ណាប៊ីបានផ្សព្វផ្សាយដោយសម្ងាត់រយៈពេល3ឆ្នាំ ក្នុងចំណោមក្រុមគ្រួសាររបស់ណាប៊ីអំពីមនុស្សចាស់អ្នកដែលបានចូលអ៊ីស្លាមមុនគេគឺខទីចាស់បិនទីខូវៃលីតនិងសាយីទីណាអាលីបិនអាប៊ូតលីប ក្នុងចំណោមមិត្តភ័ក្តិរបស់ណាប៊ីដែលចូលអ៊ីស្លាមមុនគេគឺអាប៊ូបាកាត់បិនអាពីកហាហ្វាហើយទស្សករគេដែលបានចូលអ៊ីស្លាមមុនគេគឺសេតបិនហារីសាបន្ទាប់ពីសាសនាអ៊ីស្លាមត្រូវបានផ្សព្វផ្សាយក្នុងរយៈពេលដ៏យូរមួយមានមនុស្សចាប់យកសាសនាអ៊ីស្លាមជាបន្តបន្ទាប់។